ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើអ្វីមួយដែលខ្ញុំសូមហៅថាម្សៅអង្ករបុកពេលនិយមពីម្សៅអង្ករបុកបងប្អូនដែលនៅខាងខេត្តស្វាយរៀងប្រកាសជាស្គាល់ច្បាស់ណាស់ធម្មតាពួកគាត់យកម្សៅយកទៅស្ងោរសិនរួចហើយយកទៅបុកប៉ុន្តែក្នុងវីដេអូនេះខ្ញុំធ្វើម្សៅនេះតាមលំនាំរបស់ជនជាតិឡាវដោយអត់យកទៅស្ងោរឬក៏បុកនោះទេហើយបងប្អូនភាគច្រើនហៅថាបាញ់កាញ់ឡាវប
ហើយនឹងអំបិលមួយចឹបរួចយើងលីវាចូលគ្នាសព្វជាមុនសិននៅក្នុងវីដេអូនេះបរិមាណដែលខ្ញុំធ្វើគឺតិចប៉ុណ្ណោះពេលដែលធ្វើហើយយើងអាចយកទៅធ្វើជាបបរឬក៏ស៊ុបបានត្រឹមតែ 2 ចំយកដៃច្បាច់ម្សៅនឹងចូលគ្នាឲ្យទៅជាដុំមួយសម្រាប់បងប្អូនដែលមានសមាជិកគ្រួសារច្រើនឬក៏ចង់ធ្វើច្រើនជាងសូមមើលបរិមាណគ្រឿងផ្សំដែលខ្ញុំបានសរសេរនៅតាមវីដេអូនេះហើយសម្រាប់ការលាយម្សៅនេះដែរបើសិនជាមើលទៅម្សៅដែលបងប្អូនធ្វើរាងស្ងួតបន្តិចអាចថែមទឹកម្ដងមួយស្លាបព្រាបាយឬក៏បងមានអារម្មណ៍ថាវាដូចជាជ្រាយពេកអាចថែមម្សៅអង្ករប្រហែលជាមួយស្លាបព្រាកាហ្វេបាននៅពេលដែលយើងលាយម្សៅចូលគ្នាសព្វ
ាមួយរួចហើយកាត់វាជា2ចំណែកឬក៏បើបងប្អូនធ្វើច្រើនសូមកាត់វាជា4ឬក៏5ចំណែកទៅតាមបរិមាណម្សៅបន្ទាប់មកយើងចាប់ផ្ដើមសង្កត់វាឲ្យសំប៉ែតពេលយើងសង្កត់ម្សៅឲ្យសំប៉ែតយើងមិនគួរធ្វើឲ្យវាស្ដើងខ្លាំងពេកនោះទេបើស្ដើងពេកក៏វាងាយនឹងដាច់ដែរបន្ទាប់ពីយើងសង្កត់ម្សៅបានស្ដើងល្មមរួចហើយយើងត្រូវយកកំបិតមកហាន់វាជាសរសៃសរសៃបើសិនជាបងប្អូនចង់បានសរសៃវែងសូមហាន់បណ្ដោយប៉ុន្តែបើសិនជាចង់បានខ្លីអាចហាន់វាទៅទឹងដូចខ្ញុំក៏បានដែរបន្ទាប់ពីធ្វើរួចហើយឥឡូវនេះគឺដល់ពេលដែលយើងត្រូវយកវាទៅចម្អិនបងប្អូនគ្រាន់តែត្រូវដាំទឹកមួយឆ្នាំងឲ្យពុះបន្ទាប់មកដាក់ម្សៅដែលយើងបានកាត់អំបាញ់មិញចូលហើយពេលដែលបងប្អូនដាក់វាចូលសូមប្រញាប់យកចង្កឹះឬក៏ស្លាបព្រាមកកូរវាមួយផ្លែតដើម្បីឲ្យម្សៅអណ្ដែតឡើងឬក៏ដើម្បីកុំឲ្យវាស្អិតជាប់គ្នាបើសិនជាយើងបង់ម្សៅឲ្យទុកចោលវានឹងស្អិតជាប់គ្នាទៅជាដុំមួយឬក៏កកនៅបាតឆ្នាំងនឹងតែម្ដងសម្រាប់រយៈពេលចម្អិនវិញគឺប្រហែលជា2នាទីប៉ុន្តែដោយសារយើងត្រូវយកវាទៅដាំនៅក្នុងបបរឬក៏ក្នុងទឹកស៊ុបឲ្យថែមទៀតអញ្ចឹងជាការល្អសូមកុំស្ងោរវាឲ្យឆ្អិនខ្លាំងពេកយើងស្ងោរតែមួយល្មមទៅបានហើយក្រោយមកយើងត្រូវស្រង់វាចេញនៅពេលដែលបងប្អូនស្រង់ម្សៅនេះចេញបើសិនជាបងប្អូនយកវាមកភ្លក់សាច់ម្សៅរាងទន់ហើយស្វិតលោតលោតបន្តិចប៉ុន្តែនៅពេលដែលយើងយកវាទៅស្ងោរថែមទៀតនៅក្នុងបបរឬក៏ទឹកស៊ុបសាច់ម្សៅនឹងប្រែទៅជាទន់ស្អិតរមួតឆ្ងាញ់តែម្ដងហើយនៅក្នុងវីដេអូបន្ទាប់ពីវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើបបរត្រីដោយដាក់ម្សៅអង្ករបុកនេះផងដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានសំណួរឬក៏ស្ដាប់អត់ទាន់ត្រង់កន្លែងណាមួយសូមខមមិននៅខាងក្រោមនេះខ្ញុំនឹងព្យាយាមឆ្លើយតបទៅបងប្អូនវិញអរគុណច្រើនសូមជួបគ្នានៅវីដេអូបន្ទាប់ទៀតជម្រាបលា